បាទជំរាបសួរអឺថ្ងៃនេះខ្ញុំធ្វើវីដេអូមួយនិយាយពីការប្រើប្រាស់ tool ទៅលើ version ថ្មីហើយ version ថ្មីនេះគឺខ្ញុំបានថែមមុខងារ2តាក់ទងនឹងការ download រូបភាពពី Facebook ហើយនិង Pinterest អញ្ចឹងឥឡូវខ្ញុំសូមបញ្យល់ពីការ download YouTube សិនអញ្ចឹងនៅពេលដែលយើងចុចបើកមកវាចេញផ្ទាំងបែបនេះអញ្ចឹងបើសិនជាយើងចង់ download YouTube គឺយើងចុចនៅលើ icon YouTube នេះមកអញ្ចឹងនៅពេលដែលយើង click ហើយយើងចូលមកដល់គឺមាន function មួយរើសវីដេអូ playlist ហើយនិង short cover អញ្ចឹងមានន័យថា tool ក្រោយនេះវាចែកដាច់ពីគ្នាយើងចុចមក Instagram មកវាមានចែកដាច់ពីគ្នាវាអត់ច្រឡំគ្នាទេដោយចំពោះ Facebook គឺមានតែរូបភាពហើយនិងវីដេអូតែម្ដងហើយចំពោះ Pinterest គឺអត់មានទេមានតែរូបភាពអញ្ចឹងអឺត្រឡប់ទៅវិញបើសិនជាយើងអឺចង់ download YouTube យើងមកដូចនឹង version មុនគឺយើងត្រូវ click យើងឈរនៅលើ profile ហើយយើងត្រូវ click នៅលើកន្លែង short នេះដើម្បីបាន URL short នេះហើយយើងត្រូវ copy វាយកមកដាក់នៅក្នុង tool នេះអញ្ចឹងជំហានទី1យើងចុចលើ icon YouTube សិនមកបាទបន្ទាប់មកវាមានប៊ូតុង paste link នេះចុច paste link ហ្នឹងមកហើយយើងត្រូវមើលបើសិនករណីយើងត្រូវមើលត្រូវមាន W ខាងក្រោយនេះហើយនឹងមានពាក្យ short ហើយបន្ទាប់មកយើងរើសទីតាំង folder បាទយើង copy ទី link folder យកមកដាក់កន្លែងនេះមកអញ្ចឹងយើងចុចប៊ូតុង download ហើយចំពោះ custom link ក្នុងករណីបងខ្លះគាត់ចង់បានតែ custom link យើងចឹងខ្ញុំសូមរើសឧទាហរណ៍ថា3 link ចុះបាទអញ្ចឹង link ប៉ុណ្នេះអញ្ចឹងយើងចុចពាក្យ paste មកហើយកន្លែងនេះគឺយើងឈរនៅលើវីដេអូដដែលហើយយើងចុចពាក្យ download អញ្ចឹងការប្រើប្រាស់ YouTube គឺមានតែប៉ុណ្្នឹងទេហើយអឺ YouTube យើងអាច download cover មកបានដែរអឺ cover មកចេញពីវីដេអូបែបនេះអញ្ចឹង cover គឺដូចនឹង download វីដេអូដែរយើងយើងយកអឺនេះត្រូវមាន short ចឹងដូចគ្នាប៉ុន្តែយើងត្រូវរើស option download cover បន្ទាប់មកយើងចុចពាក្យ download បាទហើយពេលដែលយើងចង់ down អីផ្សេងយើងចុចពាក្យប៊ូតុង home វិញមកដើម្បីចូលនៅ home page វិញអញ្ចឹង Instagram ដូចគ្នា Instagram គឺយើងឈរនៅលើ profile អញ្ចេះបាទគឺឈរលើ profile អញ្ចឹងហ្មងណាបន្ទាប់មកយើងយកពាក្យ copy អញ្ចឹងយើងចុចពាក្យ paste link ហើយយើងរើសទីតាំងដូចគ្នាហើយចំពោះ custom link គឺដូចគ្នាដែរអឺ reel អានេះ reel អញ្ចឹងក្នុងករណីបើសិនជាបងបងមាន link 3ឬ4ឬក៏វីដេអូណាដែលល្អល្អបងចង់ download យើងអាចធ្វើបែបនេះហើយយើងនៅឈរនៅលើវីដេអូដដែលមានន័យថានៅពេលដែលយើងដាក់ link profile គឺវាដឹងថា link profile ហើយនៅពេលដែលយើងដាក់ link វីដេអូអញ្ចឹង tool ដឹងថា link ហ្នឹងគឺជា link វីដេអូហើយបាទហើយបន្ទាប់មកយើងចុច download ធម្មតាហើយបន្ទាប់មកយើងមក TikTok TikTok ដូចគ្នាបាទ TikTok ដូចគ្នាហើយចំពោះ TikTok អឺ version រូបភាពនេះវាអាស្រ័យទៅលើ profile បើសិនជា profile ខ្លះមានរូបភាពអាច down បានហើយបើសិនជាអត់មានរូបភាពទេពេលខ្លះ down បានពេលខ្លះ down អត់បានហើយចំពោះវីដេអូគឺអត់អីទេយើងឈរនៅលើកន្លែងនេះធម្មតាហើយយើងរើស profile ធម្មតាដូច version មុនដែរបាទដូច version មុនដែរហើយការ custom link គឺដូចគ្នាហើយចំពោះ Facebook ក៏ដូចគ្នាដែរតាក់ទងនឹងវីដេអូគឺយើងត្រូវការ grab link បាទយើងត្រូវការ grab link សិនយើងត្រូវការ grab link សិននេះហើយ តាក់ទងនឹងវីដេអូហ្នឹងយើង scroll អស់សិនមកហើយបន្ទាប់មកចាំយើងចុចពាក្យ grab link ហើយនេះជា link ដែលយើងត្រូវ download ដែលវាមានពាក្យ reel នេះកតុយ reel នេះOK អញ្ចឹងតែប៉ុណ្្នឹងមកយើងចុច download ហើយចំពោះរូបភាពបាទរូបភាពគឺយើងឈរនៅលើរូបភាពហើយយើងទៅរើស profile ដែលយើងចង់ download មកខ្ញុំសូមលើកឧទាហរណ៍ profile មួយចុះអញ្ចឹងឧទាហរណ៍ថាអឺ profile នេះមានរូបច្រើនអញ្ចឹងយើងគ្រាន់តែយកអឺឈ្មោះ page បែបនេះបាទហើយយើង copy វាមកហើយយើងចុចពាក្យ paste ហើយយើងឈរនៅលើកន្លែង picture នេះបន្ទាប់មកយើងរើសទីតាំងហើយយើងចុចប៊ូតុង download អញ្ចឹងការ download រូបភាពចេញពី Facebook គឺមានតែប៉ុណ្្នឹងទេបន្ទាប់មកយើងចុច home page វិញដើម្បីទៅ down រូបភាពពី Pinterest ចំពោះ Pinterest គឺអឺឧទាហរណ៍ថាយើង search ពី food ចុះបាទអញ្ចឹងវាចេញ food បែបនេះយើងគ្រាន់តែ copy link ទាំងអស់ហ្នឹងមកបាទតោះយើងយើងយកមកដាក់នៅក្នុង tool យើងហើយយើងរើសទីតាំង download រូបភាពបន្ទាប់មកយើងចុចប៊ូតុង download ហើយចំពោះ option ខាងលើនេះគឺមានពាក្យ number មានន័យថាយើងមានលេខនៅខាងមុខចំណងជើងអានេះគឺយើងអត់យកលេខទេហើយចំណុចនេះគឺលេខនៅខាងក្រោយចំណងជើងវិញបាទហើយចំពោះ title នេះយើង download ចំណងជើងធម្មតាហើយ title remove tag នេះមានន័យថាបើសិនជា profile មួយហ្នឹងមាន hashtag ច្រើនគឺវា remove វាទុកតែ3ទេបាទកន្លែងនេះណាហើយចំពោះ size auto នេះគឺយើងប្រើបានតែចំពោះ YouTube ទេ YouTube ដោយសារ YouTube វាពិបាក download អញ្ចឹងនៅពេលណាក្នុងករណីដែលយើង download YouTube បាន size ដូចបានត្រឹម360វាអត់បាន18ឬខ្នាតធំយើងអាចយកពាក្យ base នេះមកបាទបន្ទាប់មកយើងចុចពាក្យ download ធម្មតាអញ្ចឹងការប្រើប្រាស់ tool គឺមានតែប៉ុណ្្នឹងទេហើយកន្លែងនេះខ្ញុំបានថែម 2FA ដែរអញ្ចឹងបងបងអាចប្រើទៅតាមតម្រូវការបានអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេ។